មកនេះចង់ប៉ិនមុខខ្ញុំមិនមក sponsor ទេតែងអស់ឡើយប៉ុន្តែចង់ថតចង់ថតពួតមិនដើមានបងអត់តិចឲ្យទៅតែសួស្តីអ្នកគ្នាថ្ងៃហ្នឹងខ្ញុំបានត្រែងមកពីខាងបងតាបងតាមម្ចាស់កូនចំការត្រែងចាស់គ្នានេះសំខាន់មិនខ្ញុំភ្លក់ហើយឲ្យឆ្ងាញ់តែខ្ញុំញ៉ាំតែឯងអត់អស់ចិត្តទេខ្ញុំចង់អួតអ្នកទាំងអស់គ្នានេះប្រែទៀជាណាទៀញ៉ាំដឹងទេព្រោះខ្លួនឯងលេងអានេះឆ្ងាញ់មែនបើខ្ញុំភ្លក់ហើយមួយអូយឆ្ងាញ់សាហាវអរគ្នាអត់និយាយលេងឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់អត់ទេសាច់អត់ផ្អែមពេកអត់សាពេកនិយាយទៅមកល្មមញ៉ាំសាច់ខ្ញុំច្រើនសាច់ច្រើនហើយមកគាត់បន្ទូចខ្ញុំខាងគាត់ឆ្ងាញ់ហើយខ្ញុំឃើញគាត់លក់ដាច់ណាគាត់ដងទូចសាច់នឹងច្រើនគាត់ដងទូចហ្មងហើយសាច់នឹងច្រើនព្រោះនេះធំនេះចង់ថាតែឆ្ងាញ់អានេះធម្មជាតិសុទ្ធណាស់នេះអត់មានអឺចកាគាត់អត់មានបាញ់ថ្នាំអត់មានអីទៅសុទ្ធប្រោយបាយមកទីត្រេនហើយទៅបានឆ្ងាយ ទៅបាញ់ហើយ ខ្ញុំចង់ញ៉ាំអីអាច contact chat ទៅគាត់បានណាចាំខ្ញុំដាក់ក្នុងគាត់នៅលើនឹងឲ្យ ចាមានការទិញឲ្យថែមមួយក្លែមញ៉ែនឹងចំណេញ សម្រាប់ណាគេចង់ញ៉ាំមកអាច chat ទៅគាត់ឬក៏ទៅដល់ផ្ទះគាត់ក៏បានដែរសំខាន់ណាស់មានទាំងសាឡនមានទាំងអីមកចប់ហ្មង។